So mình chơi ông cứ cho. Good morning, Mr. President. Good morning, Your Honours. Good morning, Council. Your Honours, I would just like to bring to your attention that this morning the prosecution has passed around a booklet. It relates to the Rule 92 submission to put before the Chamber under 87.2 a series of photographs that relates to the functioning of Choeng Ek and the functioning of S21 and the grave site at Choeng Ek. So 158 photographs. We advised Your Honours of that on the 5th of May. So a booklet has been produced. These documents are on the case file. I would just ask Your Honours that if it would be possible for the prosecution at some point in time after the finishing of your questioning of the accused on Choeng Ek, or after the prosecution's questioning, or whenever you think it's appropriate, if we could formally put these photographs to Your Honours under 87.2 and 87.3. Also at that time, what we would like to do is also formally put the documents referred to in the prosecution notice B53, which was filed last month, relating to the physical layout of S21. A booklet has already been provided in that regard, and some photographs have been used today, but the full amount of photographs don't formally appear to be in the record. So I would ask that for completeness that the prosecution be able to put to the chamber those documents and perhaps briefly show the public the nature of the photographs in accordance with the trial management guideline that Your Honours has given in relation to a very brief summary of those documents. And thirdly, we would like to take that opportunity to also put before the chamber the revised prisoner list and the annexes. As you know, Your Honour, there's 51 annexes that relate to the different categories of people at S21 and the time periods in which they were present at S21. Some of those annexes have been referred to specifically by Your Honours, but a great number of them still haven't been referred to, and it's not the prosecution's intention to put each annex to the accused, of course, but the defence, of course, can make any observation about those annexes at that time. I would suggest that the formal putting the documents to Your Honours, the three sets of documents, I would suggest that would take about 20 to 30 minutes in accordance with the more abbreviated guideline as stated by you. We can do it in an even shorter format than that, but for the public purposes of the public, I think those documents could be dealt with within about 20 or so minutes. But we're in Your Honour's hands as when the appropriate time to do that. The only reason why I raise it now is that as we're moving from the functioning of S21 to Choeng Ek to other parts of the case and the witnesses, I think it would be appropriate that this evidence be made clear and placed on the case file or on the list of evidence that Your Honours can refer to at this point in time. Thank you.
ខ្ញុំសូមជម្រាបសួរដល់លោកប្រធានសភាអន្តរជាតិដែលបានលើកឡើងអំពីបញ្ហានេះហើយអង្គជម្រះក៏បានទទួលនៅម្ដុំនៃរូបភាពទាំងអស់នោះដែលលោកប្រេងញ៉ាប៉ុនប៉ងថានឹងដាក់បញ្ចាំងនៅក្នុងអំឡុងពេលដំណើរការសកម្មភាពនេះដែរប៉ុន្តែតើមានភាគីណាជំទាស់នឹង Monsieur le Président, Madame, Monsieur, j'attire respectueusement l'attention de la Chambre sur le fait que, dans son empressement, le bureau du procureur oublie quelques-unes de nos règles fondamentales, à savoir qu'il est interdit de donner le nom des témoins qui sont des témoins protégés et qu'il est évidemment interdit également de donner leur photo. Or, dans ce cahier figurent les noms et la photo d'un certain nombre de témoins qui vont comparaître. J'invite les procureurs à faire un peu plus attention. សូមឲ្យធ្វើអត្ថប្រញ្ញាធ្វើការកត់សម្គាល់ទៅលើបញ្ហានេះ Alors, pour clarifier la position de la défense, Maître Roux, pour clarifier la position de la défense, est-ce que vous nous dites que vous n'avez pas d'objection de principe, si ce n'est qu'une objection quant à la, au moment auquel ces documents sont déposés? Je viens d'entendre que les coprocureurs demandent à commenter dès aujourd'hui publiquement les documents versés. Je dis qu'on ne peut pas le faire. Vous dites qu'on ne peut pas le faire concernant les photos sur lesquelles apparaissent des témoins protégés. Et pour les autres, et leur nom, s'agissant des autres documents, est-ce que vous avez une objection ou pas? Non, pas d'objection. Thank you, Your Honour. Just a brief point. I was just making an application to be able to have some time to present the documents. The prosecution hasn't mentioned one witness's name in the application this morning. And of course, we take the defence's point that if there's any presentation of the photographs, we must be considerate of witness protection issues. But nothing like that has happened this morning. ពីបញ្ហានៃការបង្ហាញឈ្មោះហើយយើងអត់មានធ្វើការចង់បង្ហាញឈ្មោះទៅលើសាក់សីនឹងអស់នោះទេអរគុណដូច្នេះយើងឃើញថាមិនមានការចំទាស់ទីជាក់លាក់ទីហើយអង្គជំរះបានពិចារណាហើយសម្រេចថាបណ្ដុំនៅរូបភាពដែលសាប្រញ្ញាប៉ុនប៉ងក្នុងការដាក់បង្ហាញ ជូនតាមកញ្ចក់ទូទស្សន៍ជាសាធារណៈនោះឃើញថាអង្គជំរះសម្រេចថានឹងអនុញ្ញាតនៅក្រោយពេលធ្វើការដេញដោលអំពីអង្គហេតុនៃប្រតិបត្តិការសម២១នឹងជើងឯកចប់ហើយប្រសិនបើក្នុងអំឡុងពេលថ្ងៃនេះបើពេលវេលាសមស្របដែលយើងអាចធ្វើទៅហើយចុងម៉ោងដូចជាល្ងាចនេះជាដើមបើសិនជាយើងមានពេលគឺយើងនឹងអនុញ្ញាតនៅពេលវេលាចុងម៉ោង Voilà, je crois que la seule réserve que la Chambre peut faire,
c'est que les documents qui mentionneraient des noms qui révéleraient des informations concernant des témoins ou des parties civiles protégées ne devraient pas être révélés à ce stade tant que ces mesures de protection sont toujours en vigueur. នៅថ្ងៃនេះយើងនឹងធ្វើវិភាគសារដេញដោលលើអង្គហេតុនៃការសម្លាប់នៅមន្ទីរស-21បច្ចុប្បន្នយើងហៅថាគុកទួលស្លែងនិងតំបន់ជុំវិញគុកទួលស្លែងអំណាចនៃក្នុងការបញ្ជាសម្លាប់ហើយនឹង លោកកាន់កៀវតើចំនួនជនរងគ្រោះយ៉ាងតិចបំផុតមានចំនួន12,280នាក់ត្រូវបានសម្លាប់នៅក្នុងដំណើរការនៃប្រតិបត្តិការស-21ចាប់តាំងពីពេលបង្កើតរហូតដល់ថ្ងៃទី6 ខែមករាឆ្នាំ1979យើងនិយាយដូចនេះជាការត្រឹមត្រូវទេជំរាបប្រសាសន៍លោកប្រធានបើនិយាយពីចំនួនជនរងគ្រោះដែលទៅស្លាប់នៅទីនោះចំនួនប៉ុណ្ណេះវាជាចំនួនដែលខ្ញុំមិនដែលបានហ៊ានយល់ថាចំទេ វិជ្ជាជំនួនតិចបំផុតលើសពីនោះនេះនិយាយពីចំនួនសូមបញ្ចប់ទីកន្លែងនៃការដែលគណៈកម្មាធិការស-21ជ្រើសរើសដើម្បីធ្វើការ សម្លាប់ទៅលើជនរងគ្រោះទាំងអស់នោះតើប្រតិបត្តិការនោះនៅកន្លែងណាទាំងការសម្លាប់ទាំងការកប់សាកសពបើពិតទៅនៅកន្លែងណាខ្លះទៅជំរាបប្រសាសន៍លោកប្រធានមាន 3 កន្លែងសំខាន់កន្លែងទី1នៅពេជ្រឈ្កួតតាខ្មៅកន្លែងនេះយើងខ្ញុំបានកោះ អធិធិយមកដុតអរហើយអត់មានសល់ស្លាកស្នាមទេផ្ោះតាំងទេកន្លែងទី2គឺនៅជំវិញស-21មជ្ឈមណ្ឌលភ្នំពេញដែលយើងធ្លាប់ហៅដែរថាគុកទួលស្លែងហើយទី3គឺនៅមជ្ឈមណ្ឌលបល័យពុសាសជើងឯកដូច្នេះតា តាមខ្ញុំចាំគឺមាន3កន្លែងនឹងឯងមិនហួសទៅណាទៀតទេ
នៅក្នុងដំណើរការប្រព្រឹត្តទៅនៃការសម្លាប់យើងប្រើពាក្យពីមុនកំតិចតើអ្នកណាជាអ្នកសម្រេចកំតិចឬអ្នកទោសដែលបានចាប់បញ្ជូនមកដល់ស.23នេះអ្នកសម្រេចកំតិចគឺអ្នកដែលមានសិទ្ធិសម្រេចកំតិច ដោយមានចែងនៅក្នុងឯកសារថ្ងៃ30មីនាបំរយ76 បើនិយាយឲ្យចំនៅស.21គឺលេខាសេនាធិការដូច្នេះមនុស្សដែលសេនាធិការគេសម្រេចកំតិចហើយជាការចប់ហើយស.21ត្រូវតែធ្វើតាមបង្គាប់គេកុំដោះលែងនេះជាការសម្រេចនឹងនៅក៏ប៉ុន្តែដើម្បី កិច្ចដំណើរការស.23ឬក៏តាំងពីគុកកងពល13មកអស់កងពល803មកគឺអ្នកនៅខាងក្រោមគេអ្នកសម្រេចដើម្បីឲ្យកិច្ចដំណើរការនឹងកុំឲ្យកកស្ទះអ្នកណាសុខហើយយកចេញនេះជាកិច្ចដំណើរការប្រចាំដល់ឡែកតាំងពីខ្ញុំចូលទៅជាអនុប្រធាន ហើយនឹងជាប្រធានស.23អ្នកដែលគិតគូរបញ្ហានេះកុំឲ្យកកស្ទះហើយនំយកចេញទៅនឹងដំបងមានមិត្តហោគិតគូរដល់ក្រោយមកមានរឿងឧបសគ្គមួយដែលខ្ញុំតែងតែនិយាយញឹកញាប់ដែរគឺមិត្តហោគាត់យកមនុស្សម្នាក់ដែលកំពុងសួរចម្លើយយកទៅកំតិចមុនពេលចប់តាំងពីពេលនោះមកមុននឹងយកទៅត្រូវតែសុំយោបល់ខឹមសិនសួរចប់ហើយឬនៅបើសួរចប់ហើយអានឹងគេចាត់ចែងហើយដូច្នេះកិច្ចដំណើរការវាមាន លក្ខណៈ2ច្បាស់លាស់លក្ខណៈទី1អ្នកសម្រេចបញ្ជូនមកគឺសេនាធិការតាងនាមឲ្យអាចិន្ត្រៃមជ្ឈិមបៈទី2អ្នកដំណើរការដើម្បីកុំឲ្យការកកស្ទះគឺគណៈកម្មាធិការស.21អ្នកដែលដិតដល់ក្នុងបញ្ហានេះជាក់ស្ដែងគឺអនុលេខាស.21និយាយចេះអត់ជិះពីអក្រកម្មនេះទេក៏ប៉ុន្តែការងារនេះវាជាបន្ទុក ដែលយើងខ្ញុំផ្ទេរទៅឲ្យគេហើយការងារនេះរដ្ឋបတ်តាំងពីនៅជាមន្ទីរនគរបាលកងពល803 យើងមិននិយាយពីខាងក្រៅទេនិយាយពីក្នុងរងវងនៃមន្ទីរក្នុងរងវងបើតាមខ្ញុំគិតគឺសំដៅបរិមាណវិទ្យាល័យភញាយាតតាមការដែលទៅតតល់គ្នាបង្ហាញផ្ោះតាងនោះពួកនោះដូចនិយាយថានៅក្បែរក្នុងបរិវេណ វិទ្យាល័យពញាយ៉ាតមានកប់សាក់សពដែរជាពិសេសសាក់សពកុមារឲ្យខ្ញុំជាក់ស្ដែងខ្ញុំអត់ដឹងទេប៉ុន្តែបើនៅខាងក្រៅមានខាងក្រៅមិនឆ្ងាយផុតពីផ្លូវលេខអូយភ្លេចផ្លូវលេខលេខប្រហែលនេះ 611 ខ្ញុំមិនដឹងមិនផុតពីផ្លូវវត្តមហាមន្ត្រីនេះនៅទៅខាងលិចហើយខាងជើងមិនផុតពីផ្លូវលេខ316ហើយខាងត្បូងអាចផុតផ្លូវលេខ316 ឥឡូវនេះយើងធ្វើការដេញដោលលើអង្គហេតុប្របាកការនៃការសម្លាប់នៅក្នុងក្របខណ្ឌនៃបរិវេណមន្ទីរស.21ហើយនិងបរិវេណជុំវិញទីស.21តើលោករស័យចក្រមមានសំណួរអ្វី ចង់ត្រូវសួរដល់ជនជាប់រូបនេះទេអំពីអង្គហេតុដែលខ្ញុំបានបញ្ជាក់អញ្ញមិញនេះបើមានសូមអញ្ជើញសូមអញ្ជើញលោកចក្រមធូមនីសូមអរគុណលោកប្រធានជួបចៅតើលោកបានអះអាងបញ្ញាថាកន្លែងដែលសម្លាប់ហើយកប់ជនរងគ្រោះឬក៏អ្នកទោសហ្នឹង មាន 3 កន្លែងសំខាន់គឺទី 1 នៅគុកតាខ្មៅទី 2 បរិវេណជុំវិញនៅ
nâng khăn khăn nông một tí so một phây mũi hay nâng tí bấy nữ cả lại chậm đô và lại bụi xa trường ai ta lúc ai bởi vô lập dương bàn thế ta nẹ tu và phết ná đại thời bàn xâm lập nâng khăn nông mình tì xong phây muối được có bạn ở bên trung bình mình tì xong phây muối chuẩn bị bớt xa lúc chờ cỏng mình hút đây xâm lập nơi không mình tì xong phây muối hay nâng bạn ở bên xong phây muối miền trung nguồn tràn không ai như chỉ sợ rộp chun thả cảoi pi ca sâm lập hai nâng cọc nơi bên cột tạc khmer ông gặp hiệp ní sâm lập nâng cọc xạ sấp nơi khang lách hai nâng nóng bạ để bến bị trả lại phi nhạt khâm sôn chun rừng mũi để khâm bạn chìm đẹp luôn chạy cầm đời phật bị muốn khâm trái kỳ bằng khâm bên kia ឲ្យ ទៅ ពិនិត្យ មើល ការ សម្លាប់ បុគ្គល សំខាន់ 2 រូប គឺ នង សួន និង សុះ នៅ ហៅ ឈូក ខ្ញុំ បាន រាយការណ៍ ជូន លោក ចៅ ក្រម ហើយ ខ្ញុំ សូម រាយការណ៍ បញ្ជាក់ ព្រឹត្តិការណ៍ នេះ ថែម ម្ដង ទៀត នៅ ពេល នេះ អាច ចន្ទ្រៃ ឲ្យ ខ្ញុំ ទៅ មើល ម៉ោង 5 ភ្លឺ នៅ ខាង លិច បរិវេណ ឆាឡៃ ភ្នាយ៉ាត នេះ គេ ធ្វើ ឃាត សុះ នៅ ហើយ ឈូក ហើយ នឹង នង សួន ពេល នោះ គេ ប្រើ កំបិត ចាក់ ទសៃ បង្ក ក ទសៃ ឈាម ធំ ក្រក ក នឹង ដូច្នេះ មនុស្ស សំខាន់ ក៏ មាន មនុស្ស ធម្មតា ក៏ មាន ក៏ ប៉ុន្តែ ចន្លោះ ចន្លោះ ពេល ដែល តាក់ ខ្មៅ មិន សូវ បាន ប្រើ ជា ញឹក ញាប់ ហើយ ជើង ឯក មិន ទាន់ បាន ជ្រើស រើស ដូច្នេះ ខ្ញុំ សូម សរុប ប៉ុណ្ណឹង សូម អស់ យោបល់ លោក អាច បញ្ជាក់ បាន ទេ ថា នៅ ក្នុង កំឡុង ពេល ដែល មន្ទីរ ស 21 ត្រូវ បាន ទៅ ស្ថិត នៅ ក្នុង ទី តាំង នៃ អង្គភាព នគរ បាល ជាតិ ដែល ហៅ ថា ពេស៊ី នោះ តើ ការ សម្លាប់ ជន អ្នក ទោស ត្រូវ ធ្វើ នៅ ទី ណា ហើយ សាក សព ត្រូវ យក ទៅ កប់ នៅ ទី ណា ជំរាប ប្រសា លោក ចៅ ក្រម រឿង នេះ ខ្ញុំ បញ្ជាក់ ស្ដែង ក៏ ពិត មែន តែ ខ្ញុំ សូម ជូន ជា សេចក្តី សន្និដ្ឋាន ដែល អាច ពិត ជា មូលដ្ឋាន គឺ នៅ ពេល ជី គេ មិន សម្លាប់ ហើយ នឹង គេ មិន កប់ នៅ ទី នោះ ទេ ព្រោះ ដី នៅ ទី នោះ សឹក ថ្ម ភាគ ច្រើន បើ តាម ខ្ញុំ សន្និដ្ឋាន គឺ ពេល នោះ គេ សម្លាប់ នៅ តែ ខ្មៅ ហើយ ពេស៊ី នឹង គ្រាន់ តែ ជា កន្លែង ស្តុក ទុក សម្រាប់ សួរ ចម្លើយ ប៉ុណ្ណោះ នេះ សូម សង្ខេប ជូន វិភាគ និង សន្និដ្ឋាន ជូន ប៉ុណ្ណេះ ដោយ លោក ធ្លាប់ បាន អះ អាង កន្លង មក ឲ្យ ថា អ្នក ដែល ត្រូវ បាន ចាប់ ខ្លួន មក មន្ទីរ ស 21 គឺ សុទ្ធ តែ ត្រូវ បាន សួរ ចម្លើយ ឲ្យ បន្ទាប់ ពី បាន ចម្លើយ សារភាព ហើយ ត្រូវ យក ទៅ សម្លាប់ អញ្ចឹង តើ ឲ្យ លោក ក៏ បាន អះ អាង ទៀត ថា ការ បញ្ជា ជា ទូ ទៅ នឹង គឺ ខាង លើ ថ្នាក់ លើ ជា អ្នក បញ្ជា មក កាល ណា ថា អ្នក ដែល ចាប់ ខ្លួន មក មន្ទីរ ស 21 ហើយ គឺ មិន អាច ដោះ លែង ទៅ វិញ បាន ទេ ប៉ុន្តែ ខ្ញុំ ចង់ បញ្ជាក់ ថា បន្ទាប់ ពី បាន សួរ ចម្លើយ រួច រាល់ ហើយ នឹង បាន ចម្លើយ សារភាព ហើយ តើ អ្នក ណា ឲ្យ ច្បាស់ លាស់ ថា ជា អ្នក បញ្ជា ឲ្យ យក អ្នក ដែល ត្រូវ បាន សួរ ចម្លើយ នោះ ទៅ សម្លាប់ ឬ កំទេច ជំរាប ប្រសា លោក ចៅ ក្រម បញ្ហា នេះ ត្រូវ ចែក ជា 2 រយៈកាល សំខាន់ រយៈកាលទី 1 គឺ នៅ ពេល មុន ដែល
miền bờ tây ca sầm lấp đạch chầm lai từ lề bộc cột một sơn sari hát bèo rừng nít sầm lạnh chặt cháy nơi lề một hố cận nhẹ chặt cháy khăn nong cột bầm nón mà chả cá cầm ở cọ sẹt cách tầm nà ca chẳng cái lạnh không khăng chẳng chấm nôn chọn rong cột để không khăng để tin lạnh là mồm cầm ở rót ruột ấy đó cả miền bờ tây ca để cất sầm lấp ở đại chậm lại sơn sơn hai bảy máu mấy bờ miền còn mà đòn về đông hải để chập đầm nẹt na để xu chậm lại chập mật hố vô mà xong vô bọc nhom thả nít chập ở bọn người ta ở bờ cháu hai ăn ở từ nhom có từ tu có thả nó người chập bận đâm bao mấy cứ muốn đừng vô tới ở tới lấy chậm lại chập nít bận đâm bận bọc đối với lẽ khăn để mẹ đã ấy cứ xua trong lại chấp bàn vô tới bàn này cứ về miền pi đậm nặng sầm khăn chẳng tâm tài khăn nong đậm nặng tí pi này về miền lẽ khăn nặng bị xe khla ở tiêu hò đôi khăn nong bình chi mà rồi hà sập bốn sập bốn chạy đậm chẳng khang lớn bình chun mò tiền chốt muốn nó mà rồi nhẹ màu đó thằng ấy mà phải bày bình chỉ ở so mà phải mối ạ nó quạt bên nó mật hô còn nợ khi nó còn nợ mật hô còn bà bịa mối để còn thợ miệng đọc trong khu cá bá khi nhóm cài tầm rồi đôi chân này lẽ khả nạn đi vì bình chỉ thả càng nào màu từng chút trắng vì miền rướng khác để dương mình tận gió bịa bích khí nha từ bình tầm màu cặp bánh tái dương tầng ọc khí nha trái tái ảnh vắt tám cách bình chia bị lời nên mà rương tiết trong này chỉ hô hài hơi bê để mật hô mình nấu khang lớ hơi khóng vô bình chí từ nên mà rương từ đó gặp chặt chạy nên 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 anh ấy cua chanh anh ấy cua chanh bình thu anh ấy mà rương là xóa chạy cả xa hay mà mình lợi tiết mật hồ mình nắng đáy anh nâng chấm ỏi bệnh thờ anh nâng có miền mà bác từ tiệt về miền cả lạ cần lị cần lẹ chẳng đòi chồng cả đòi bộ bộ bia ọt miền cần lị cần lẹ y tế cứ việc chôn mọc đó cứ cho chành bà hai cho bày rồi nhạc sở rộp máu không nông có đồng nặng ca tình bì ní về miền lẹ khả nạ chỉ lẹ khả nạ bị sạch là đối đề khiêm bà rê ca chun chẳng cặp bạn sờ rộp máu nơi tại cái nạn cam tika sau mà phi mũi về sầm lạnh anh nói bớt cô nội dụ bài rồi bọc bạc khăm mắng tới cầm tịch sùng bình chọc sùng bỏ cuốn rồi ta lục ai bị chạy ban thế là ta khảo kỳ ban từ tu bình chia ở dọc nè tu dọc từ sầm lấp được con nè để ban lời sao phiệp hơi dầu từ cầm tịnh những ta ông gặp nam môi đây trên nẹt từ tu mình túc long ca ăn được vặn dầu nẹt tu từ sầm lắm chỉ mới được sang lục gia cấm ông gặp phiệp tại môi tế cứ còn bị sẹt ai chậm này bay buồn nhẹ để chậm nâng nâng chân ai nó chụp này môi tôi rồi bỏ còn bị sẹt sống ở dự báo ta cái ăn được bọn cả sầm lạp từ lừa nẹt tôi giang đội đánh về trong cái ta cái pra vị thi là khác từ lừa thông ca sầm lạp nẹt tôi chấm điểm phần sa lục gia cấm vị thi để pra mau bị chặn trong cổ cổ này màu chìa váy khá mình đang dịp bài bình cá lấy cơ bản này chưa thả bất chìa miền bài bố mất hối cá lấy tự tỏ tốt này chương ái nó cận này dưới ông bí rừng váy nơi kinh chẳng có nâng đủ chân ái bài bắn đang bài bình cá nâng xong chìm điệp lục bà thiên ơn này lục gia cổ rộng này xong chọc
thì là xây trên đấy không cả sầm lấp nhẹ tú chấm điểm sang lục chạy cấm càng bị thi chặt co hay là bị thi váy miên tại bị thi bồn chiếm hay là nhiều một lúc mình nhẹ pin nữa từ việc cắn làm bề điện cài bị phịa ta lúc miền đại bàn bổng riêng ông bị vị trí sắc nông ca sầm lấp nẹ tu đo bộc lực mình tì xòm phay môi đấy chúng mình đã phát sang lúc chào cấm không ắt bổng riêng thế đôi khmai dương không chúng mình đã đi chỗ khmai dương thật không ắt bổng riêng gặp bữa ở chè tật thế ở hai tật thế cái hai rồi ta cái hai rồi nếu không mình tì xong phải mồi ta miên nẹt tu đại bàn slap nếu không ông long pe tự tu thì luôn là cam ca su cho chậm lâu nhé chim đẹp sa miên ta chỉ nhận nhộp thế chim đẹp sa khi nhom cất lắm mình sợ bàn thế có phần là tầm năng để mà đo không hay không là chọn chăm anh mình giảng tiết rương nó bị liệt ngày thời rương muối cứ rương để không bàn bàn chim đẹp ông chúng nuôi chúng ta dương bị mà sao mình hơi cả để sập để chậm lại hơi nhóm ao sau mấy khuôn kế ta sẽ chậm lại nâng hai khám sọc chất đề ca từ hàng lơ bình dọc hàng lơ nít tì mùi tì bì tiết chứ một khám phô là mơ khăn nông bị này thôi tiêu rồi nó cầm dù ai sẽ bạch chương bình lý áp nên nó tự tọc chứ ăn chậm đi chôn rộng cổ đề khuôn anh trái xua sẽ lập đạch chậm lại nâng mùi hai mùi tiết khơi như rút thọt đến nơi xóa mà nhạc nó trở kỳ trọ sẽ bóng plastic sẽ làm nơi đây nông nguyên sẽ bóng plastic nơi cả bài lòng đối chân này ai cả xa đến nơi xóa thường khơi bay bóng nông ai cả để đi cả đọc nhóm khơi miễn chấp bạc lọc bóng phót cứ ả rừng để xa lập chung hợp bình kìm xìa nâng ai bộ bình kìm xìa nó xâm khăn của xóm đài nơi xóm xa rập chun lúc ra cầm bằng này ta là không xóm phây môi miên vị thi để bằng ớt à ha nhẹ tu rồi đó nhẹ tu sạp bật bằng dị vật đấy khi nhóm chúng địa bà sang lúc chạy cọng đời xe mặt trắng khi nhóm ớt cả đập bàn bánh hà này hơi mình đã lưu nên là rì ca bánh hà này thì có bình đệ ai miên là tập hiệp đó là chưa bởi là tập hiệp nâng khẩm chưa miên ក្រៅ ពី វិធី នេះ ហើយ តាម ការ សិក្សា គឺ ថា មាន ចម្លើយ សាក្សី ខ្លះ បាន បញ្ជាក់ ថា មាន នៅ បុគ្គលិក មន្ទីរ ស 21 មាន យក សត្វ អសេរ រពឹស យក ទៅ ឲ្យ ខំ ទៅ លើ អ្នក ទូ រហូត ដល់ បាត់ បង់ ជីវិត តើ មាន ករណី អញ្ចឹង កើត ឡើង ដែរ chúng mình đã phát sáng lộ chạy cấm khâm xông chạy ra khâm miễn ta lộ thọ bàn chỗ ruộng xâm lặng nẹ tố đòi tố đấy chúng mình đã phát sáng lộ chạy cấm khâm mình đã bàn chỗ ruộng xâm lặng nẹ tố đòi tố đây thì ហើយតើលោកធ្លាប់បានឃើញការសម្លាប់អ្នកទោសដែរ
ខ្ញុំរៀបប្រសាសន៍លោកចៅក្រមខ្ញុំឃើញមកដងដែលច្បាស់បំផុតដូចខ្ញុំរាយការណ៍ជូនលោកចៅក្រមអញ្ចឹងនៅពេលម៉ោង 5 ភ្លឺដែលគេធ្វើឃាតជីស៊ួនហើយនឹងស៊ួននៅហៅឈូកលើកទី 2 ខ្ញុំតែជាងឯងខ្ញុំគិតមកដែរមិនទឹកឲ្យឃើញសកម្មភាពនឹងច្បាស់នៅក្នុងនេះទេឃើញតែគេបណ្ដើមមនុស្សមកស្ទង់ខ្ញុំបែកខ្នងដាក់នេះមានប៉ុណ្ណឹងពីរលើកនឹង លោកអាចបញ្ជាក់បានទេក្រោយពីការសម្លាប់ប្រព្រឹត្តទៅបានផ្ទេរយកទៅធ្វើនៅជើងឯកតើនៅមានការសម្លាប់អ្នកទោសនៅក្នុងមន្ទីរស-21ជាបន្តទៅទៀតដែរ ជំរាបប្រសាទលោកចៅក្រមមុននំបងខ្ញុំស្មានតែផុតហើយផ្ទេរទៅជើងឯកទៅផុតការសម្លាប់នៅបរិវេណវិទ្យាល័យភ្នាយ៉ាត់ហើយនឹងជុំវិញក្រៅបរិវេណនោះខ្ញុំស្មានតែផុតហើយប៉ុន្តែតាមការតទល់ដែលអ្នកគេអនុវត្តបញ្ជាក់មកចុងក្រោយថានៅមានបន្តទៅទៀតជាពិសេសកុមារគេកំទេចហើយគេកប់ចោលនៅក្បែរក្បែរនោះកុំឲ្យមាននៅសល់ឃើញក្មេងណាមានរត់ ក្រៅពីកុមារដែលលោកអះអាងតើមានប្រភេទអ្នកទោសណាខ្លះដែលនៅបន្តសម្លាប់នៅមន្ទីរស-21ខ្ញុំមិនច្បាស់ទេលោកចៅក្រមក៏ប៉ុន្តែអាចអ្នកដែលឈឺស្លាប់ហើយនិងអ្នកដែលបូមឈាមប្រហែលជាពួកនឹងចុះចំពោះអ្នកទោសដែល លោកអាហានថាជាអ្នកទោសសំខាន់ដែលលោកធ្លាប់បានលើកឡើងជាញឹកញាប់ដូចជាកុយធួនវ៉នបេតឬក៏ពូនឹមផ្សេងទៀតតើការសម្លាប់អ្នកទាំងនោះសម្លាប់នៅទីណាហើយវិធីសម្លាប់យ៉ាងដូចម្តេចជំរាបប្រសាសន៍លោកចៅក្រមមនុស្សសំខាន់ដែលខាងលើគេព្រួយបារម្ភក្រែងស-21ដោះលែង ក្រោយពីសម្លាប់ហើយគេឲ្យថតរូបដូច្នេះដើម្បីទុកជាស្លាកស្នាមឲ្យខាងលើឃើញចរន្តឯកັນបំពង់កសិនបានថតដូច្នេះប្លែកគឺនរងដែលសម្លាប់ហើយថតដូច្នេះពួកនេះប្រហែលជាសម្លាប់ថ្ងៃហើយពេលស្ងាត់នៅក្នុងដប់មួយក្បែរផ្លូវមកចតុងហើយនឹង ខាងជើងផ្លូវលេខ 6 ដល់ 13សុំទោសខ្ញុំចាំទេមិនដឹងផ្លូវអីទេគេហៅផ្លូវវត្តមហាមន្ត្រីពីមុនមកនេះពួកសំខាន់គឺមានថតហើយដើម្បីថតឲ្យវាច្បាស់ជូនខាងលើតើមានកាត់បំពង់កនេះគឺសំបញ្ជាក់ប៉ុណ្ណេះក្រៅពីអ្នកសំខាន់តើអ្នកទោសណាខ្លះទៀតដែលត្រូវបានសម្លាប់ហើយថតរូប ជំរាបប្រសាសន៍លោកចៅក្រមក្រៅពីអ្នកទោះសំខាន់មិនមានសម្រាប់អ្នកណាឲ្យថតរូបទេការដែលថតនេះតលតែខាងលើបញ្ជាថតផងនឹងខ្ញុំក៏ឲ្យគេថតបញ្ជាឲ្យគេថតទៅហើយបញ្ជូនរូបថតទៅខាងលើ ក្នុងការលោកអះអាងមិញថាបន្ទាប់ពីទីតាំងសម្លាប់ទៅបានផ្លាស់ប្ដូរទៅជើងឯកទៅមានការសម្លាប់នៅក្នុងមន្ទីរស-21ដែរប៉ុន្តែជាពិសេសទៅលើកុមារអញ្ចឹងខ្ញុំតើលោកអាចបញ្ជាក់បានទេថាវិធីសាស្ត្រក្នុងការសម្លាប់កុមារហ្នឹងគេប្រើវិធីសាស្ត្រណា ជំរាបប្រសាសន៍លោកចៅក្រមវិធីសាស្ត្រសម្រាប់កុមារខ្ញុំមិនច្បាស់ទេក៏ប៉ុន្តែមានរឿងមួយដែលខ្ញុំទទួលដោយស្មោះថាពិតជាមានគឺរឿងគេនិយាយថាគេចាប់កុមារ
chặt chừng của má hay bọc cả bà xâm lập lên nâng đàm chờ đối chân này của má ai chặt xâm lập rưu có ai vay xâm lập rưu ai giang mách chứ tôi tới giang nâng mềm ai giang này bọc cả bà là tập hiệp bọc cả bà nâng quả chơ của miền ai chìm rô tì cả bần là tập hiệp đầy mũi để sự nhưng không mình đã tua thả bất cứ rương thả bọc của má bị chọn tị bày nì à kia à cho một cọng không chứ đi mình miền nè là tập hiệp con không bánh hát xâm lập của má lúc ban hàng mình đấy thà nè tu sống khán để thợ lư tầm rồi ở miền ca thọt rúp hồi lúc hàng thà ai chỉ ca xâm lập hói hồi đập bay thọt rúp từ từ a co còn tại các pi nè tu sống khán để lúc hàng nước ta miền ta vị thi xâm lập mà lúc đời xâm lập nè tu xây chết đời vị thi a co đấy chúng mình phải san lục chào cấm khi chưa thả à có cứ đầm bay thọt cái bên nóc khi mình chưa thả miệng à có thì được thọ ban nị dây chỉ là lực cho xã hội tha nhẹ để tự chập luôn nhộng một tí xòm phầy môi nấy cứ chỉ tu tới tự bàn xu chậm lại chỉ phải xét cô đang để cầm một cái xòm phầy môi nó cứ đã bay ban chậm lại xa là phiệp chúng ta luôn ai bị chẹp ban thế ta ta nhẹ để tự chập luôn nhộng một tí xòm phầy môi xót tại ban xua chấm lại ruộng từ giờ từ sầm lấp rồi có miền lại cái nặng tôi vì này chúng mình được san lục chợ cấm miền lại cái nặng tôi vì này ở thì họ phụ bộ phía để mau trông cày này ở viên khai thân u mà phòng bảo chất sầm bay ở miền bắc xua thế bên chia bị bùn luôn máu ao vừa chèn và hai chiếc bay rồi nhẹ hơi được xâm bàn chấm điệp mà đòn pi rùi mà hơi thả ông gặp hiệp bấm buôn rồi mà phê để kịp bình chung mà đó sau mà phê mùi nơi thằng ngày mà phê bay khè vị trí ca mà bóng rồi chết sắp bấm bấm đi khang sau mà phê mùi ạ nó vật vô chênh phê liêm tạm bình chia ốc môn thằng ngày pi thức ngu mà bóng rồi chết sắp bấm bấm được cho nên ở bàn xua thì cái bên nó chia phải trăm tháng ngày nhẹ tu mau chân bế chân rồng cua để cho mau chấp tu nên nông mau chân bế miền nhẹ khá mình miền sa ra tầm khăn ấy bao mán ở bàn xua thì vô tranh tu hơi nên miền còn lấy là tùy bay tập hết nè bay đường nè xong chìm điệp tam ca trong chầm hay không giờ đọc bàn đợi đợi sân khai phần này xong xong ta lúc ai bị chạy bắn thế ta ta nơi không có lòng máu nữa cứ ta nẹ để ta chập luôn nhộng một mình tì xòm phải mối nó cứ miền cạn này chỉ chán ai lòng cắt tam chấm lòi xa được hiếp nẹ để bàn chập luôn môn hơi nẹ chập luôn là bà to màu nó cứ từ bàn nhộng máu hai thứ tiêu luôn là cắm đầm bay bàn chấm lòi xa được hiếp chia bà to hơi nẹ tiếng nu cứ cua xa chỉ bị xếp vào pon được câu côn để nhẹ từ lúc có tới bàn chắp luôn màu chỉ mùi đài chúng ta ta cái pi chun đại cái sau đạn là không chỉ nói xa là phiếm cầm cua xa đội chia vào pon được côn nó cứ tới bàn khi xua vô chỉ nói đấy miền nhẹ khá sầm khăn chỉ xây mến ta có tầm khăn đại để khăn lưới khi chạm ở rộng đôi chỉ bồng vinh bộ phần vốn vẹn chẳng
ខ្ញុំឲ្យគេសួរតាមសេចក្តីណែនាំបងផ្ោះប្រពន្ធបងជិញអនក៏ខ្ញុំឲ្យគេសួរតាមសេចក្តីណែនាំក៏ប៉ុន្តែអ្នកខ្លះក្នុងឋានៈជាប្រពន្ធគេមែនក៏ប៉ុន្តែມັນមកជាមួយប្តីទេគឺគេបំបែកហើយយកទៅកំទេចនៅកន្លែងផ្សេងដូចជាប្រពន្ធកងចាំហៅសែបើតាមខ្ញុំចាំអត់ចូលសមភីមួយទេនេះគឺខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណេះ ដូចជានេះជាការលើកឡើងហើយជាធម្មតាថាអ្នកដែលត្រូវបានចាប់ខ្លួនចូលមកមន្ទីរស.21ហើយត្រូវបានសួរយកចម្លើយរួចនោះគឺត្រូវតែកំទេចប៉ុន្តែយើងបានសង្កេតឃើញថាមានអ្នករស់រៀនមានជីវិតមួយចំនួនមិនត្រូវបានកំទេចទេក្រោយពីបានសួរយកចម្លើយ តើលោកអាចបញ្យល់បានទេអំពីភាពផ្ទុយគ្នានេះខ្ញុំរៀបប្រសាសន៍លោកចៅក្រមអ្នកដែលសួរចម្លើយរួចហើយអត់បានកំទេចមានពីរប្រភេទទី1ដែលខាងលើគេអនុញ្ញាតទុកជាអ្នកទោសរួចជីវិតបានន័យថាស.6អត់មានសិទ្ធិសម្លាប់ទេបើគ្មានសេចក្តីណែនាំមកថ្មី ពួកនេះមានប6នាក់គឺពួកគូគូឆ្លាក់នេះ5នាក់ហើយនឹងទន្តពេតឌីផុននេះ1នាក់ទាំងអស់6ក្រៅពីនោះយើងខ្ញុំមានទុកសម្រាប់ជួយការងារនៅនឹងមន្ទីរស.21នោះច្រើនដែរសរុបមកប្រចាំឥឡូវភ្លេចតួលេខច្បាស់លាស់ហើយប្រហែលជា5-6នាក់រួមទាំងពួកគូឆ្លាក់នឹងផងនេះទុកប្រើទេក្នុងឋានៈ យើងខ្ញុំទទួលខុសត្រូវថ្ងៃណាខាងលើគេបញ្ជាថាកំទេចត្រូវទៅយកទៅកំទេចឲ្យគេនេះមានតែ9នាក់មើលមើលប្រហែលជាមានពួកនឹងខ្ញុំអត់បានរាប់ចំនួនទេសុំទោះមិនជុំចំនួនពេលនេះបានទេប៉ុន្តែមិនលើសដល់ទៅ5-7%ទេប៉ុណ្ណឹងដូច្នេះពួកអ្នកដែលនៅរស់រៀនមានជីវិត ហើយដែលយើងខ្ញុំយកមកប្រើជាបណ្ដោះអាសន្ននេះនឹងក្នុងអង្គសវនាការយើងនឹងមានមួយគឺលោកជំមីនេះគឺប្រភេទនឹងខ្ញុំសូមបញ្ចប់ប៉ុណ្ណេះតើលោកមានសិទ្ធិក្នុងការសម្រេចថាត្រូវទុកអ្នកទោសណាដើម្បី ប្រើប្រាស់នៅក្នុងស.21នេះដោយផ្ទាល់ខ្លួនឬក៏យ៉ាងម៉េចខ្ញុំរៀបប្រសាសន៍លោកចៅក្រមនៅស.21ហើយក៏ប្រហែលជាអាចនៅក្នុងមន្ទីរសន្តិសុខទូទាំងប្រទេសគណៈកម្មាធិការមន្ទីរមានសិទ្ធិសម្រេចទុកមនុស្សមួយចំនួនសម្រាប់ប្រើសម្រាប់យើងហៅពាក្យប្រើនេះចុះ សម្រាប់ជួយការងារក៏ប៉ុន្តែយើងទុកគេប្រើយើងយកអាយុជីវិតយើងទៅជំនួសគេហើយបើឆ្លោះឆ្លួយរត់រួចគឺបាតកម្មបានអីបានគឺគណៈកម្មាធិការស.21ទទួលខុសត្រូវចំពោះមុខបកនេះនេះមិននិយាយពិសិដ្ឋទេនិយាយថាសិទ្ធក៏បានដែរគឺក្នុងក្របខ័ណ្ឌបែបនេះសូមបញ្ជាក់ជូនដោយស្មោះ ចឹងបើខ្ញុំស្ដាប់មិនច្រឡំទេអ្នកដែលនៅរស់រៀនមានជីវិតនឹងមិនមែនបានន័យថាត្រូវដោះលែងឲ្យរួចផុតពីការសម្លាប់ទេគឺថាគ្រាន់តែទុកប្រើប្រាស់ជាប្រយោជន៍របស់មន្ទីរស.21ជាលក្ខណៈបដិសន្ធហើយនៅពេលណាមួយនឹងត្រូវបានយកទៅសម្លាប់ដូចអ្នកទោសដទៃទៀតដែរចឹងមែនទេជំរាបប្រសាសន៍លោកចៅក្រមពិតជាអញ្ចឹងមែន យើងលោកជាហើយថានៅក្រោយថ្ងៃ7មករាឆ្នាំ1979ហើយក្រោយពេលដែលគេបានរកឃើញមន្ទីរស.21នោះគឺ
không nút cái bàn bật tét khơi xa sọc cho lâu của một dùm luôn đội chuyển miền nơi không ai cả xa nơi lột đọc sọc ngay miền khá thời bàn sầm lập đòi chuộc nó nơi lửa kre chỉ đàm nắng ta lúc ai bình chạy bàn thế là ta xa sọc tiếng nút tới bàn kia sầm lập nơi bên nà hồi nẹ nà chỉ nẹ sầm lập bình chia hồi sầm lập chúng mình đi sang lúc chạy cắm dương khi nhóm rốt chánh tới nơi mong pi ở xìl thằng ngày bầm bơl mẹ gà ra mà bọn bầm buồn rối chất sập bầm buồn nơi bê dương khi nhóm rốt chánh tới miên xạ sắp bụ dự tế chuẩn dô bầm bấy buồn nhạc nơi lê kề đài nhạc xua mà nhạc chung mà mật nán nó bắt tam bệnh chiên này nằm bị muốn rồi bỏ cái nạn cầm tay cam thì sao mà phải mũi thả bơm miền cá ấy ra cầm tay đối chân này buồn nhỉ xâm lập nơi lưỡi kề không mà bệnh tốt bởi tăng không chấm miền kề mũi đại đại lại bị kề đại đại lại bị khnì đi xong bệnh chạy chun bệnh này bất chi miền miền buồn nhỉ ắt lưỡi lúc ai bị chạy bàn thế ta ta bị thi xa trong ca sầm lặng nẹt tu nơi mình tì so phây muối lúc miền bàn bay chạy bị thi xa xây khiên trong ca sầm lặng nẹt tu để chia chun bò được thế được có ăn được cái chun đấy học quân khi nhóm mình bay chạy thì có phần ta bình chia màu bì lờ đạch nát bình chia này bụ bà châm bật tế buồn nhạc xâm lập hơi trớ tệ đột xạ sắp ở ốc cầm ôi sol nế xì bình chia đạch nát xong ô con lục thiết thì một xong rồi ô lục lục trời chắc rõm bên trong đầu vào bầy xua đào chân chấp cho rung đi tí xong chơi lục trời chắc rõm Thank you, Mr. President. Chắc rõm card, right? Xong ô con lục trời thiết. Khang kẹk yu. You have spoken of authority being given for executions by the S21 committee. Can you tell me who was on that committee? Nông cả nạn cầm tay cá sò mà phơi muối vì miếng đặc nhiệt bầy nhẹ thì tì muối cực nhóm tì pí cực mật hố cho một đầm khâm vã hai tì bấy cực mật hồi nông cầm nóng bầy nhẹ đi mật hối ngôn hối nó đánh đầy lại bị kế nơi từ tù phê đẹp kháng bây sò thì nít khâm sông bình dạy chung bằng này đời khai And apart from ordering executions, did this committee have other work to do? Nít miên phía rực cách đọt tay tiệt đài rưu tế Cả nạn nít phía rực cách xâm khăn rồi bỏ vía miên đánh đời lại tam mạng trẻ mạng đô bật ra bật cả nơi sau mà phê mùi mà chạy một đồ phân bình đài lại lần này kỳ thật sẽ có chứ tôi thật cục tụ xa lại nó càng nhiều bảo vệ xâm khánh cứ không khẳng
មនុស្សដែលអាចន្តរ័យគេបញ្ជូនមកមរយៈដើម្បីធ្វើទរណកម្មហើយយកចម្លើយរួចហើយយកទៅកំទេចនេះជាភារកិច្ចស្នូលដើម្បីភារកិច្ចស្នូលនេះដំណើរការបានវាមានភារកិច្ចផ្សេងទៀតដែរដូចជាកងពិសេសវាមានភារកិច្ចការពារពីក្រៅចាំទទួលមនុស្សដែលគេបញ្ជូនមកហើយចាំនាំមនុស្សពីភ្នំពេញទៅជើងឯកហើយភារកិច្ចកងការពារវាការពារកុំឲ្យ ជនរងគ្រោះដែលយើងដាក់ឃុំឃាំងនោះរត់រួចឬតដៃបានឬលោលាការវាមានភារកិច្ចអញ្ចឹងនេះភារកិច្ចអ្នកនៅភ្នំអ្នកបុគ្គលិកសរុប21គណៈកម្មាធិការស21នៃមេជ្ឈមណ្ឌលភ្នំពេញដែលយើងធ្លាប់ស្គាល់ហើយតែគុកទួលស្រែងនេះសូមបញ្ជាក់ជូនលោកគឹមទៀងប៉ុណ្ណេះ How frequently did this committee meet? គណៈសម21នេះជួបប្រជុំគ្នាជាញឹកញាប់ដែរឬទេជំរាបប្រសាសន៍លោកជំទាវគណៈកម្មាធិការសម21ពីរនាក់នៅមជ្ឈមណ្ឌលជួបគ្នាមួយថ្ងៃជួនអីពីរបីដងក៏មានដែរតាមសេចក្តីត្រូវការនៃការងារដើម្បីពិគ្រោះគ្នាឯចំណែកពីខាងព្រីស បើកាលណាខ្ញុំមានការអីឆ្ងល់ចង់ដឹងចង់យល់ចង់ឲ្យគេរាយការណ៍ឲ្យគេទេអូពីភ្នំពេញទៅហៅមុតហុយមកដូច្នេះញឹកញាប់ជំរាបប្រសាសន៍ប៉ុណ្ណេះ Did you keep notes of your decisions as a committee? សានៅកំណត់ហេតុក្នុងនាមលោកជាសមាជិករបស់គណៈស21ដែរឬទេ When the committee made a decision, for example, to execute a group of prisoners, did you, as the chairman of S21, keep a note that you had made that decision? ជំរាបប្រសាសន៍លោកជំទាវកំណត់ហេតុនេះអង្គប្រជុំគណៈកម្មាធិការសម21គ្មានទេយើងខ្ញុំបានធ្វើទេសូមរាយការណ៍ជូនអំពីកិច្ចដំណើរការដែលយើងខ្ញុំធ្លាប់ធ្វើក្នុងចំណោមគ្នាខ្ញុំ3នាក់នេះសម្រេចកិច្ចការអីៗមិនដែលទាំងបានចាទុកផងបើសិនជាខ្ញុំចង់បញ្ជាទៅខាងក្រោមក៏ដោយក៏ត្រូវបញ្ជាតាមមតិហោនេះនៅភ្នំពេញ បើសិនជាខ្ញុំចង់បញ្ជាអីទៅខាងស្រែនោះខ្ញុំត្រូវបញ្ជាតាមមតិហុយឬឲ្យមតិហោបញ្ជាតាមមតិហុយទៅទៀតនេះវាមានក៏ប៉ុន្តែឲ្យមានកំណត់ហេតុចាថាថ្ងៃនេះខ្ញុំបានបញ្ជាយ៉ាងនេះអត់មានទេដោយឡែកនៅពេលណាដែលខ្ញុំប្រើបងមុំណៃក្នុងឋានៈជាជំនួយការរបស់ខ្ញុំគឺមានការបញ្ជាខ្ញុំនៅនឹងក៏នៅនឹងកដាសនាមួយច្បាស់លាស់ព្រោះគាត់មិនមែនជាគណៈគាត់មិនអាច ប្រើសម្ដីគាត់ទៅបញ្ជាគេបានទេនេះសូមជំរាបការអនុវត្តពិតជាក់ស្ដែងយ៉ាងនេះដូច្នេះសរុបមកកំណត់ហេតុនេះអង្គប្រជុំគណៈកម្មាធិការស21គ្មានទេមានសល់តែកិច្ចបញ្ជារបស់ខ្ញុំទៅលើជំនួយការឲ្យជំនួយការនាំពាក្យខ្ញុំយកទៅចាត់ចែងឲ្យគេធ្វើសូមបញ្ជាក់ខ្លីប៉ុណ្ណេះ Described how after an incident when Hoa had a prisoner executed before he confessed that all orders for executions had to come to you first so that you could satisfy yourself that the confession had been completed as best as it could. Is that correct? ជំរាបប្រសាសន៍លោកគឹមទៀវគឺត្រឹមត្រូវហើយអ្នកណាដែលសួរចប់ហូគេមកប្រាប់ខ្ញុំថានេះសួរចប់ហើយខ្ញុំថាបើចប់ហើយអនុវត្តទេ
So, in effect, you ordered the execution of more than 12,000 people. Is that correct? ខ្ញុំសូមនិយាយបកទៅក្រោយវិញចុះខ្ញុំមិនបដិសេធអំពីបញ្ហាសម្រាប់ទេក៏ប៉ុន្តែជាគោលការណ៍មានគៀនដឹកគីសង្កត់ពីលើមកគីប្រកល់មកឲ្យសង 61 ហើយ 61 The S21 committee had a broad range of responsibilities, as you have described. This means, does it not, that you knew clearly on a day-to-day basis exactly what was happening at S21? Is that correct? You have said that at first hall, in order not to overburden the workload, directed the killings. What do you mean by overburden the workload? It's probably a translation issue, but I just want to understand what you are saying. ខ្ញុំសូមត្រឡប់ទៅរឿងដើមវិញដូចជាវាច្រំដែលពេកក៏ប៉ុន្តែសូមត្រឡប់មកមាត់ទៀតទៅចុះមនុស្សដែលគេបញ្ជូនមកសល់ 26 ហើយនឹងក្នុងរឿងចិញ្ចឹមបីបាច់ថែរក្សាក៏វាចុះបាញ់កលច្រើនដែរដូច្នេះ Thank you. You have spoken of some children being buried within the compound. Would these be the very young children who came with their mothers, perhaps babies or children under the age of 5? ជំរាបប្រសាទលោកជំទាវខ្ញុំមិនបានឃើញពិតទេក៏ប៉ុន្តែខ្ញុំជឿថាលទ្ធភាពច្រើនណាស់គឺពួកដែលមានអាយុច្រើនក្រោម 5ឆ្នាំហើយចំណែកអ្នកដែលលើ 5ឆ្នាំប្រហែលជាបញ្ជូនទៅអីជាងឯងនោះទេ That a child was thrown from a landing of a stairway and killed in that manner. Why do you dispute this? ជំរាបប្រសាទលោកជំទាវមិនមែនបោះតាមចម្ដារទេបោះពីល្វែងមកតាមអាកាសៈធ្លាក់មកងំបានជាខ្ញុំប្រកែកពីព្រោះ ការធ្វើឃាតមនុស្សជៀសវាងកុំឲ្យអ្នកទោសផ្សេងទៀតដឹងគោលការណ៍ធ្វើការងាររបស់មន្ត្រីនគរបាលគ្រប់តកន្លែងមិនឲ្យបែកការរឿងសម្លាប់កុំឲ្យបែកការដែរដូច្នេះបើបោះមនុស្សពីលើដំបូលមកកំពស់3ជាន់វាខុសនឹងគោលការណ៍ណែនាំទាំងស្រុង
ដូច្នេះការខុសនឹងគោលការណ៍ណែនាំទាំងស្រុងពិតជាដឹងដល់ខ្ញុំហើយតែដឹងដល់ខ្ញុំហើយល្មើសបែបនេះខ្ញុំអត់ទុកទេរាជការសុំមេដកហើយដូច្នេះបានជាខ្ញុំអះអាងថាគ្មានសូមបញ្ជាក់ជូនលោកជំទាវប៉ុណ្ណេះ How did all the children, the very young children who came with their mothers ដែលបានមកជាមួយម្ដាយរបស់ពួកគេនឹងស្លាប់ដោយប្រភេទណាជំរាបប្រសាទលោកជំទាវខ្ញុំសូមសរុបអាមាត់ស្លាប់ដោយគេសម្លាប់មិនមានស្លាប់ដោយអត់បាយឬស្លាប់ដោយអីគឺស្លាប់ដោយគេសម្លាប់ក៏ប៉ុន្តែសម្លាប់នេះអាចដូចខ្ញុំបានជំរាបលោកជំទាវអញ្ចឹងជួនអីគេបោកក្បាលទៅបើសិនយកទៅដល់ជើងឯកអុយបើសិនជានៅភ្នំពេញនេះសម្លាប់ស្ងាត់ស្ងាត់ជួនអីអាចគេវាយដូចមនុស្សធំដែរនេះគឺខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណេះឲ្យខ្ញុំឃើញជាក់ស្ដែងច្បាស់លាស់ក្នុងភ្នែកអត់មានទេឬក៏មានណែនាំពីខ្ញុំទៅអត់មានទេណែនាំពីខ្ញុំទៅគឺកុមារដែលមកជាមួយឪពុកម្ដាយអត់សល់ទេត្រូវតែកំតិចនេះជាគោលការណ៍ដែលកំណត់ពីលើមកហើយខ្ញុំណែនាំចុះទៅក្រោមទៀត And in particular very young children were separated from their parents immediately on arriving at East 21 Is that correct? ឪពុករបស់គេនៅពេលដែលគេមកដល់ស21ភ្លាមតាត្រឹមត្រូវដែរឬទេជំរាបប្រសាលោកជំទាវត្រឹមត្រូវហើយអត់នៅបានយូរទេយ៉ាងច្រើនមួយថ្ងៃ And because you did not trouble yourself with how the children were killed you do not know how these many young children died Is that correct? នឹងតើត្រូវបានស្លាប់អស់ប៉ុន្មានអ្នកទេតើត្រឹមត្រូវដែរឬទេជំរាបប្រសាលោកជំទាវត្រឹមត្រូវត្រឹមត្រូវប្រកាសជាខ្ញុំអត់បានដឹងមែនខុសនោះបើខុសហើយប៉ុន្តែឲ្យដឹងគឺមិនដឹងទេចំនួន You have emphasized that you did not know the details of the torture and the details of the killings. In fact, you avoided participating and kept away from torture sessions and from places where people were being killed. Is that correct? Is that correct? So the methods by which people were killed is something that you do not know very much about. Is that true? តើមែនទេ? គឺមានប្រសាទលោកជំទាវខ្ញុំមិនបានដឹងច្បាស់ទេក៏ប៉ុន្តែជារួមខ្ញុំបញ្ជាវាគោលការណ៍វានៅក្នុងខ្ញុំក៏ប៉ុន្តែក្នុងការឲ្យច្បាស់មិនឃើញច្បាស់ទេមិនឃើញច្បាស់I wonder then how you can say that no poisonous insects were used. Why are you so sure about that? សត្វដែលមានពឹសឲ្យខំអ្នកទោសនោះទេហើយអ្វីបានជាលោកអាចហ៊ានអះអាងបានដូច្នេះជំរាបប្រសាលោកជំទាវនេះមិនមែនជាបទបញ្ជារបស់ខ្ញុំហើយក៏មិនមែនជាបទបញ្ជាពីលើមកអនុញ្ញាតឲ្យធ្វើទារុណកម្មបែបនេះទេទារុណកម្មបែបនេះឬសម្លាប់បែបនេះខ្ញុំមិនដែលបានបញ្ជាទេCan you tell me if you know whether there were many women, pregnant women, who were detained at S21? ជំរាបប្រសាទលោកជំទាវខ្ញុំអត់បានដឹងព័ត៌មាននេះទេនេះជំរាបដោយត្រង់Do you know then if any were obliged to give birth while they were at S21? តើធ្លាប់មានសម្រាលកូននៅមន្ទីរស21ដែរឬទេ?
mình đăng tê sông tô không gì mảnh bụi bị hôn tích không muốn chia cho một miệng lại đà ra hay thon đi chỗ mà nó xong phải mũi miền tầm ngon hãy tới xâm ra cốn đội này ý bê rốt cho mũi khi ông nên miền mùi nít khám chăm đối chân này ca xâm ra cốn là khăn nông bạ đề bên mình đi xong mà phải mũi mạch sẽ mình đọc phân bình đại dương cài mà hãy được cục tù xoay này khi ông mình chăm tham miền xong à chụp bảo bật này Yesterday, you spoke of approximately 100 people, prisoners, dying from the drawing of blood from them. Can you tell me when this decision to start drawing the blood from prisoners started? ជំរាបប្រសាទលោកជំទាវរឿងនេះខ្ញុំបានជំរាបម្សិលមិញហើយវាជាកិច្ច đối với bạn chậm được biểu nồng were you ever ordered by the upper echelon to begin the drawing of blood from prisoners and if so were you ever ordered to stop that practice ការអនុវត្តបែបនេះដែរឬទេជំរាបប្រសាទលោកជំទាវការបញ្ជាឲ្យបូមឈាមនេះដូចខ្ញុំបានបញ្ជាក់អំបញ្ញមិញចឹងបញ្ជានេះវាមកពីលើហើយធារេបអេលីយ៉ាបស់វាចាប់តាំងពីខ្ញុំចូលទៅកាន់កັບជាអនុប្រធានមកហើយបន្តមកដល់ក្រោយមកខ្ញុំមានការបញ្ជា ទៅខាងក្រោមមិនត្រមតែបញ្ជាទេគឺជួយជ្រើសរើសមនុស្សតាមសំណពរខាងលើកុំឲ្យយកឈាមទៅបញ្ចូលឲ្យយុតិជនទៅវាមានជំងឺដល់យុតិជនទៀតនេះមានសញ្ញាមានអីរបស់ខ្ញុំចានៅក្នុងលិខិតបញ្ជាដូច្នេះទោះបីក្នុងរយៈកាលស៊ើបអង្កេតខ្ញុំមិនបានឃើញឯកសារនេះទាំងអស់ក៏ដោយក៏ខ្ញុំជឿថាចំនួន Thank you. You mentioned that four Westerners were ordered to have them killed by burning by the upper echelon. 2 days ago, we looked at a longer list of Westerners. If the trial chamber eventually is satisfied that there were more than four Westerners at S21, would it be correct that all of them were killed in the same way? ជំរាបប្រសាទលោកជំទាវនៅក្នុងពេលដែលខ្ញុំធ្វើជាប្រធានហើយតាំងពីអនុប្រធានមកនេះខ្ញុំមិនដែលឃើញមានជនបាក់ចំប្រទេសឲ្យលើសពីបួនអ្នកនេះទេអត់ដែលឃើញឲ្យលើសពីបួនអ្នកនេះទេនេះសូមបញ្ជាក់មួយរឿង មករឿងទៀតជនបាច់ចំប្រទេសទាំងបួនអ្នកនេះចូលមកដល់កម្ពុជាមកលើកពីអ្នកមកលើកទៀតពីអ្នកទៀតដូច្នេះការបញ្ចេញយកទៅកំទេចមកលើកពីដូចគ្នាសូមបញ្ជាក់ឲ្យច្បាស់នៅពេលនេះថា
chôn bài châm bà tích tiếng bùn nhạc ní mình mến đốt tiếng rùa thế cứ bất chía kê xâm lập hai bàn kế đốt xạ sọc bàn tay đốt ở tòa trái sọc ở ơ ní cứ xung bình chạy bàn này. Where were they executed? អ្នកទាំងបួននេះគេកំទេចនៅខាងកើតផ្លូវខំហៅបដោះអាសន្នចុះខុសសំអនុញ្ញាតកែក្រោយខាងកើតផ្លូវ611ដល់3ហើយនឹងខាងជើងផ្លូវមកកតុងកាលនោះវាជាបឹងតូចតូចហើយនឹងកូនព្រីស្បាតទៀបទៀប On the list of foreigners that we reviewed the other day, there were many more from other countries, for example, from Thailand. How were all the other foreigners executed? ខ្ញុំស្ដឹងរឿងនេះ When was the decision made to start the killings at Choeng Ek? ខ្ញុំស្ដឹងរឿងនេះជំរាបប្រសាសន៍លោកជំទាវរឿងនំអ្នកទោះតែយើងឯងរឿងយើងខ្ញុំទេរឿងគេតែគេប្រកល់មកឲ្យត្រូវតែស្លាប់ឲ្យគេឯងចំណែកយើងខ្ញុំដល់នេះទៅទៅរឹសយកជើងឯងនេះជារឿងខ្ញុំក្មេងៗពីរនាក់ទេរឿងខ្ញុំនឹងបិទហោទេដូច្នេះប្រហែលជាក្នុងខែ4ឆ្នាំ1976 And I believe that was a recommendation that you made to the upper echelon. Is that correct? ជំរាបប្រសាសន៍យុគលោកកំទៀវគឺយើងខ្ញុំរើសជើងឯងឲ្យបានបានជំរាបទៅគេក្រោយទេអត់មានសុំសេចក្តីសម្រេចពីគេមុនទេយើងខ្ញុំជ្រើសរើសជើងឯងឲ្យបានបានយើងខ្ញុំរៀបការទៅលើក្រោយ And what was the reason for your decision to have the killings done at Choeng Ek? ជំរាបប្រសាសន៍លោកជំទាវខ្ញុំខ្លាចមេរោគជំងឺឆ្លងជំរាបប្រសាសន៍ខ្ញុំខ្លាចជំងឺឆ្លងដូច្នេះហើយបើចេះតែសម្លាប់មនុស្សនៅជុំវិញស-21មជ្ឈមណ្ឌលទួលស្លែងដែលឥឡូវនេះយើងហៅថាគុក មកខ្ញុំបានដល់ភ្នំពេញហើយដែលយើងឥឡូវនេះយើងហៅថាមកខ្ញុំដល់ទួលស្លែងទួលស្លែងនៅទួលស្លែងបើចេះតែសម្លាប់មនុស្សនៅភ្នំពេញកាន់តែច្រើនទៅច្រើនទៅយើងខ្ញុំខ្លាចជំងឺឆ្លងដូច្នេះហើយបានយើងខ្ញុំឲ្យមិនហោះរើសកន្លែងថ្មីគេចង្អុលជើងឯងខ្ញុំយល់ព្រមដល់ខ្ញុំយល់ព្រមយើងធ្វើទាំងពីរនេះហើយបានខ្ញុំរៀបការទៅលើដូច្នេះមូលហេតុសំខាន់គឺខ្លាចជំងឺឆ្លង Mr. President, I have no further questions at this time.
Mean nịt vị thi chia lẽ tế nông ca xâm rảnh độ dọc chôn đồng cua từ xâm lầm nụ chim rệp sa lô bát thiên bờ như vậy tạm phía xa trong đồng nông cái hai ta nít chim miệng kia sạc cam mập hiệp được chân sạc cam mập hiệp របស់ គណៈកម្មាធិការ ស 21 ត្រូវ ធ្វើ យ៉ាង ម៉េច ឲ្យ សំណុំ ពរ របស់ ប៉ បាន សម្រេច បាន ល្អ ដូច្នេះ ការ សម្រេច បែប ណា បែប ណា គណៈកម្មាធិការ ស 21 ទទួល ខុស ត្រូវ ឧទាហរណ៍ ត្រូវ សម្រាប់ នៅ ជើង ឯក ក៏ សម្រាប់ ដើម្បី ឲ្យ កិច្ច ដំណើរ ការ បាន ល្អ ដក ប្រមាណ អ្នក គណៈកម្មាធិការ ស 21 ខំ អនុវត្ត សកម្មភាព ធ្វើ ម៉េច ឲ្យ គោលការណ៍ របស់ គេ ដំណើរ ការ បាន ល្អ កុំ ឲ្យ មាន មនុស្ស កក ស្ទះ ដូច្នេះ មេគា សកម្មភាព វា កំណត់ ដោយ គណៈកម្មាធិការ ស 21 ក្នុង ក្របខណ្ឌ នៃ គោល នយោបាយ រួម ច្បាស់ លាស់ របស់ បក កុម្មុយនីស្ត កម្ពុជា ខ្ញុំ សូម ជម្រាប ប្រសាសន៍ ប៉ុណ្ណេះ ក៏ដែលយើងសួរអំពីចំណុចជាក់លាក់នេះឧទាហរណ៍ថាត្រូវដកបុគ្គលណាម្នាក់ឬក៏ច្រើនអ្នកយកទៅសម្លាប់តើយើងត្រូវសម្រេចដោយសេចក្តីសម្រេចជាលិលាអសរឬក៏ផ្ទាល់មាត់ឬក៏តម្រូវឲ្យមានខាងផ្នែកបញ្ជីស្នាមនឹងគេរៀបចំបញ្ជីមកទើបលោកសម្រេចជាចំណាថាយ៉ាងដូចម្តេច អញ្ចឹងបើសិនជាអត់មានស្ដីតម្រាក់ជាក់លាក់តាមករណីមួយមួយវាអាចជាបញ្ជីហើយវាអាចមានសម្រេចអញ្ចឹងពីព្រោះវាអាចមានការចលំបើសិនជាក្រន់តែនិយាយមកទៅទេតែអាចចលំពួកមនុស្សច្រើនជំរាបប្រសាទលោកប្រធានតំណាក់ការនៃការធ្វើបែបនេះគឺមានពីរដំណាក់ខ្ញុំសូម ជំរាបសាឡើងវិញតំណាក់ទី1គឺមុនពេលដែលមុនពេលកំតិចសិនសេរីហៅប្រេវក្រោយពេលនោះមិត្តហោគេយកក្តាស់មកបង្ហាញខ្ញុំនេះបងសួររួចហើយគេថាប្រកាសសួររួចហើយថាបាទសួររួចហើយសួរទៅយកទៅចុះអត់បានសញ្ញេលើកក្តាស់ដែលគេយកមកទេប៉ុន្តែគេមានក្តាស់មួយមានឈ្មោះរបស់គេយកមក នេះជាប្រចាំហោហែថ្ងៃណាគេត្រូវយកទៅគេយកមកបង្ហាញអានឹងដូច្នេះគេរៀបចំអំណោះហើយអ្នកណាសួរហើយខ្លះអ្នកណាមិនទាន់សួររឿងទៅត្រូវមាត់ពីរដងមិនល្អទេប្រហែលជាមានបញ្ហាដូច្នេះខ្ញុំសូមសង្ខេបជូនប៉ុណ្ណេះចុះដល់ពេលលោកធ្វើជាប្រធានតើ ក្រោយពីព្រឹត្តិហេតុនៃការដែលមនុស្សម្នាក់មិញត្រូវបានយកទៅសម្លាប់ដោយដាច់ចម្លើយហើយមានការប្រកែប្រែគឺក្រោយមកគឺសិទ្ធិទាំងមូលនៃការសម្រេចថាយកទៅសម្លាប់នេះគឺសិទ្ធិលើលោកតើនីតិវិធីក្នុងនាមលោកដែលទទួលខុសត្រូវផ្ទាល់ចាប់ពីពេលនោះមកតើប្រព្រឹត្តទៅដោយម្តេចទៅ ជំរាបប្រសាសន៍លោកប្រធានជំរាបប្រសាសន៍លោកប្រធានក្រោយព្រឹត្តិការណ៍នេះគោលការណ៍ដែលណែនាំមកឲ្យកំណត់ច្បាស់លាស់ធ្វើម៉េចកុំឲ្យដាច់ចម្លើយដោយមុនទៀតធ្វើម៉េចក៏ដោយកុំឲ្យដាច់ចម្លើយដោយមុនទៀតឯចំណែកកតបកិច្ចយើងហៅថាកតបកិច្ចចុះ កាន់តែបកាច់ដឹកនាំដកសម្រេចយកទៅកំតិចយ៉ាងម៉េចគឺនៅតដាលទេគឺនៅមិត្តហោគេអនុវត្តដូច្នេះគេមានបុគ្គលិករបស់គេហើយអ្នកណាសួរហើយគេអាចចាអសរពួកអីទៅឧទាហរណ៍ពួកក្រហមអ្នកណាសួរមិនទាន់ហើយគេចាអសរពួកអីដូច្នេះមកទឹកគេមើលម្ដងអីរបស់គេទៅ ដល់តែអ្នកណាសួរហើយគេកាន់ថានេះសួរហើយបងតាប្រកាសជាសួរហើយគេថាបាទ
ខ្ញុំអត់ដែលបានសញ្ញាទេដូច្នេះកិច្ចដំណើរការកុំអោយសំណូមពរពីខាងលើបတ်បញ្ជាពីខាងលើធ្វើមិនកុំអោយដាច់ចម្លើយដូច្នេះយើងអនុវត្តឲ្យកុំអោយដាច់ចម្លើយនេះតាមរបៀបនេះ ទីយកក្តាស់មកហុចឲ្យខ្ញុំមិនដែលបានសញ្ញាទេជាទូទៅខ្ញុំមិនដែលបានសញ្ញាទេឬក៏អាចយូរយូរសញ្ញាម្ដងប៉ុណ្ណឹងយើងក៏មិនគាត់ឃើញឯកសារមួយចំនួនដែលមានចំណាររបស់លោកថាកំតិចទាំងអស់ទុកបួនសួរអីចឹងបានជាយើងនឹងឬក៏មានករណីផ្សេងដែលឡែកបានន័យថាមនុស្សបញ្ជូនមកដល់ គឺទុកតែបួនសួរទេហើយប្រហែលជាគឺសម្រាប់កំតិចដែលមិនបាច់សួរឬក៏ជាការបញ្ចេញមនុស្សពេលដែលសួរហើយនោះបញ្ចេញមនុស្សទៅកំតិចដែលយើងសួរនេះវាជាការសម្រេចធ្វើបញ្ជីហើយសម្រេចចារលើបញ្ជីវាអាចមានលក្ខណៈដែលឡែកពីរយ៉ាងទីមួយគឺក្នុងករណីទ្រង់ទ្រាយធំដែលមានមនុស្សត្រូវបញ្ចេញច្រើនអ្នកហើយនឹងករណីមួយទៀតគឺជាករណីដែលមនុស្សតិចអ្នកម្នាក់ឬក៏ពីរអ្នកវាអាច មានលក្ខណៈខុសគ្នាតាមយើងមើលឯកសារលោកឯកនិយាយបានទេជំរាបប្រសាសន៍លោកប្រធានឯកសារនេះបើតាមខ្ញុំចាំគឺបញ្ជីពួកខាងស24ខាងព្រីសស24មិត្តហុយក៏រាយការណ៍មកពីរឿងបាតុភិបរបស់ពួកនេះរបស់ពួកកតសេអាសក សក់នេះគឺមិនសក់លេខាក្រុងពីកាលចំនួនមុន 75 ហើយគាត់ឲ្យទៅនៅខាងព្រីសគាត់បញ្ជាឲ្យទៅនៅខាងព្រីសមេខ្ញុំគាត់បញ្ជាឲ្យយកពួកនេះទៅនៅខាងព្រីសហើយមួយទៀតពួកម៉ៃលន់ម៉ៃលន់ហ្នឹងគឺឪពុកក្មេករបស់សក់ពួកនេះក៏មេស្គាល់មេយកចិត្តទុកដាក់ដូច្នេះមុននឹងសម្រេចធ្វើម៉េចពួកនេះសុំយោបល់មេសិនដូច្នេះខ្ញុំបានសុំយោបល់មេ ឯបានអសោតសន្យោបល់មេឲ្យបានខំចាថាវៃចោលទាំងអស់ទុកតែ4អ្នកសួរដូច្នេះគឺពួកព្រីសទេមិនមែនពួកនៅភ្នំពេញទេដូច្នេះករណីព្រីសជាទូទៅក្នុងក្របខណ្ឌសម្រេចរបស់គណៈកម្មាធិការស24មួយទេក៏ប៉ុន្តែដល់អាពិសេសបែបនេះពួកមិត្តសុកហើយនឹងពួកម៉ៃលន់នេះមេថាមុននឹងធ្វើម៉េចត្រូវឲ្យគាត់ដឹងសូមសម្រេចគាត់បានវិញ្ញាណចំណាក់នេះនៅសល់សូមជម្រាបលោកប្រធានប៉ុណ្ណេះ នៅក្នុងសំណុំរឿងដូចជាមានដូចចម្លើយមួយចំនួនបានផ្ដល់ថានៅពេលមានក្នុងកិច្ចប្រជុំមួយនោះលោកបានណែនាំដល់អ្នកប្រតិបត្តិការក្នុងការសម្លាប់មនុស្សថាវាយត្រង់កញ្ចឹងកនឹងដែកមិនងាប់ទីទាល់តែ អាកតទៀតទើបងាប់តើលោកចងចាំទេថាតើលោកបានណែនាំនៅក្នុងអង្គប្រជុំដល់អ្នកដែលអនុវត្តក្នុងការសម្លាប់មនុស្សនៅពាក្យដែលយើងបានអានអមិញមិញដែរទេជំរាបប្រសាសន៍លោកប្រធានខ្ញុំមិនចាំទេប៉ុន្តែឥឡូវខ្ញុំសូមអនុញ្ញាតលោកប្រធានតើនៅក្នុងសិភើក្រាស់បោះបងមុំណៃឬក្នុងសិភើណា នេះជាអង្គហេតុមួយដែលបានបង្ហាញនៅក្នុងដីកាបញ្ជូនរឿងឲ្យជុំជម្រះនៅក្នុងកថាខណ្ឌមួយដែលមានបានលើកឡើងអំពីអង្គហេតុនេះវានេះជាសម្ដីរបស់សាក់សីទេហើយយើងទុកលទ្ធភាពនេះក្នុងការដេញដោលជាមួយនឹងសាក់សីទៀតបើសិនជាលោកឆ្លើយព្រោះសាក់សីមួយចំនួនដែលពាក់ព័ន្ធនឹងនេះយើងដោយសាររក្សាសិទ្ធិក្នុងការការពារអត្តសញ្ញាណយើងនឹងធ្វើការសួរដេញដោលជាមួយនឹងសាក់សី
tiết đại miền ca bàn chlai được chưa hay vì nãy giờ mình đánh đầu bài hát này chưa tiết còn để sửa lục thật tớ lục trong chạm đại tì lục bài hát này bờ lục mình trong chạm tí dương đừng thưa ca tổ tu cho mình đừng xả xây được bị cày chấm được phát sàn lục bát thiên không mình trong chạm tí không mình trong chạm tí hay có nhóm nơi để ra xa bị khâm thả khâm ăn bằng riêng cơ bởi hai tức thì nơi ca nôm nụ chênh bị cục tù sáng từ xâm lâm nơi nông bỏ đồ quên nằm bọn các bài tù sáng đại dương bàn dì mấy người ta chịt được các bài tù sáng này ta bật bật từ nơi về bề lìa tháng ấy rồi có nơi về dục về vua mấy lúc bàn lực lãng tha mà nụ bì nẹ đại sống khăn nó cứ bàn bật bật ca nông ca sống lập nơi bề lìa mong pram phlư tốt cả này xây chết nữa ta nông ca sống lập nó như bật từ nơi khăn nông lòng bì nà bì tháng ấy rồi có bì dục chúng ta phải sang lục bật thiên chấm ăn bàn khinh tổ phụ này có bật mến tại bởi áo dừng chấm sanh thán chấm sanh thán thả sư tại đằng ốc cứ bề dục lúc bàn đăng tế âm bi sa thàn hợp hiệp này rộn đau cọp sọm tiền rộn đau cọp sọp rúm tiền rộn đau cọp sọm đầy lầy ta miên ca riệp chòm chỉ môn đại tí môn nâng nò mà nụ chanh dược tờ xâm lạp đồ chỉ một điệp bật xa lục bật thiên cứ miên ca riệp chòm chỉ môn nơi khang thông nông bánh mình đang giang mạnh thì bánh chăm chứ tham miên riệp chòm chỉ môn bán bán nò mà nụ chanh tờ đời lại nơi khang chiên ái miên mà crom nơi chăm nâng nụ mà nó được không scroll phát triển bát thả nơi chăm nơi muốn không bán chuột nơi biết từ thuê ca bằng hai là nguyên lúc chuột mặt tiền tòi tiền phụ mà crom nâng nơi chăm mà crom mà phụ phải cái này buôn nơi chăm nơi muốn phải chăm chỉ đầu lục đầu ở kia tập nông cái này ở thời thì ai giờ này cầm tính phụ con bị xe tại vì không bình thì đối cho nên xong sau đó mà vĩnh rồi đấy tôi bây nơi phân bình cả đói tôi bây nơi mạnh chạy một đồ bà lạch bụi xa chương ấy cả đói có miền ca riêng chấm tốt dù mùn hay nhưng miền bàn phương cạp anh chạy chế tha nẹ đầy tụ một tục chỉnh rồi đầy thầm mẹp cọp sóp hay nâng cồng nẹ đầy tụ một tục hàng thầm lạp rứa có nẹ tụ một tục hàng thầm lạp nâng ấy đây chỉ nẹ chỉnh rồi đầy nụ bởi tam không chấm hay không bạn đánh đầu xu một hồ nghệ trị rằng đáy khi nghệ chết thì trị rằng đáy đi tìm mùi thì biết lúc rằng đáy vĩnh thì bây ca phía mình ơi nà chỗ tới đó không phải vì nút khinh rằng đáy nè phía là cái đó bọn nhẹ nơi nơi bị trăm ca nâng chương ấy nơi bị trăm ca nâng chọc một khám áo từng dục từng thái nâng kia dương số này dương số nông cầm đặt nơi trung bình xóm phải mùi bộ dương mình toàn mình chọn phần liệt ở miền ca cho bộ cho bao vì bộ dương thưa cả ông hai pí đại bị khnì bẹp pon phía tây tuổi vấn đề cô bầm nòng mình nhớ cứ số nơi nông ông hai trung bình và này mình ti xóm phải mùi đây chỉ mà chạm đốt nơi nông phục bình chúng mình đi phát sang lộc bát thiên cái sầm lấp mình nô nơi phong bình chỉ còn đại tối dạng chán sầm lấp đã bay nhẹ bắn nong được chưa nè bộ còn bị sai khi nè chỉ muốn bà mà nó mình nô tới cào xong bị chết chung bên này vấn đề tam cầm nọ hết chỉ chờ ông pi cả cỏ cài rộng sạ sọp khơi thả miền sạ rồi đại sạ sọp rùm khá là hốt đo từ một hơi bằng bầy nẹ nọ
miền điểm nuôn là hốt đòn một phây bầy nè miền điểm nuôn đọc chiến đọc pi đọc bay đọc bầy bên này điểm nuôn chơi ăn nhưng khơi mình chí cứ miền hốt đòn điểm nuôn mùi rồn đá miền điểm nuôn một phây bầy nè anh nào nít chi cả đài sài triều rồi cầu pil cầu nam chợ bầm bún đài có xã sọp máu đại dương mình khởi nhà xã ân ăn thịt thiệt hồ đào sọp ngày đi cứ đại xa cả có hợp đi vẫn là miền cầm nọt hết đại bằng hai thà mùi rồn đá miền mình nụ cái tràn mình bày để lâu tề ta lúc chưa tha anh chẳng thế được coi lâu một căn giao thà mùi rồn đá à miền giang tràn bày nè nụ chúng mình được sang lục bát thiên nhóm cho chăn phò tang này nít chỉ phò tang để ăn bạc cái để chẳng ăn hết bạc cái thì mùi sầm nô tiết trong cày mùi sầm nô tiết là mình vừa tràn đấy bạn thân mẹ ta miền cả này đồng rẫy rồi có nẹt khi ta cỏ rồi có nẹt sầm lạp nứng đồng rẫy được bằng chi ơi nẹt đại từ kỳ nứng sầm lạp nô chích rồi đào sầm lạp cọc luôn ai chỉ môn nứng sầm lạp đại rồi tí chỉ một đẹp xa lục bát thiên xong mình đăng rừng này tế có phần nứt xong mình chưa không mình chưa, rồi còn như thế chưa tỉnh mà, làm phe rồi mình đọc không? Mọi lần đi đào mòng từ sầm rạ hơi, ông hiểu rồi, bậc cả, để chụp sầm rạ, chấm nôn một phây nít tì, là hốt đào mòng đọc mùi, chập nâng mặt to, làm là cả, sạm là cả đánh đào to là tiền.